បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទដោយការនេះគេចាប់ផ្ដើមមកទុំបណ្ដើបណ្ដើហើយពុកម៉ែបងប្អូនបាទស្វាយបងប្អូនចិត្តខាងគេផ្លែគេទុំខ្លះហើយហើយខ្ញុំប្រមាណពាន់ដើមនេះគឺបានផ្លែទៅពីរដើមទេបាទក្រៅពីនោះទៅផ្កាទៅក្តាប់ឥឡូវនេះគេវាលាក់មកបាទថាក្របល្អល្អមែនទែនបាទពុកម៉ែបងប្អូនបាទក្របល្អល្អបាទនេះគឺពូជបុរាណយើងទេបាទនេះពូជបុរាណហើយអាខាងនេះគឺពូជ M23 បាទអាដើមនេះទៅតែក្តាប់បាទក្តាប់កន្លះខែក្រោយទៀតគឺបានរើសហើយបងប្អូនបាទកន្លះខែក្រោយទៀតបាទហើយមកដើមនេះពីមុនផ្លែធំធំពុកម៉ែបងប្អូនថ្លោះថ្លោះដល់ពេលវាផ្លែច្រើនវាទៅជាក្របទូចទូចបាទប៉ុន្តែក្របតូចតែក្លឹមបាទក្របវាតូចតូចប៉ុន្តែមូលឡើងខ្លំខ្លំហើយសាច់វាក្រាស់ក្រាស់ល្អម៉ែបងប្អូនបាទបងប្អូនមើលនេះហើយនេះជ្រុះក្រាលក្នុងដីបាទហើយម៉ែចកានេះបានពាន់ដើមហ្នឹងគឺទៅបាត់ពីរដើមអញទេបាទនេះបងប្អូនខែស្វាយគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនបាទខែស្វាយផុសអ៊ូតស្វាយបានមករួចរោងការហើយនេះពុកម៉ែបងប្អូនដោះចតតផ្កាបាទថាឆ្នាំនេះមេจะធ្វើស៊ីទេគឺថាអេមតែម្ដងបាទហើយក្នុងចំណោម1000ដើមជាងនេះពុកម៉ែបងប្អូនមានមួយដើមផ្កាតែមកកជុំឯនោះបងប្អូនមើលនោះនោះនោះគេគេចិត្តផ្កាព្រាតមកវាផ្កាមកកឌិបតែឯនោះបាទដើមទៅនេះមកដើមរបស់គេអត់ផ្កានេះអាមកដើមនេះផ្កាបានតិចតិចបាទតែមិនក្រោមនេះចប់នេះផ្កាអានេះងាប់ងាប់ពីដើមជាប់គ្នាបងប្អូនបាទវាមិនដឹងថាជំងឺអីទេពុកម៉ែបងប្អូនបាទងាប់បាទអញ្ចឹងអានោះអស់អានោះងាប់ពីដើមតែយើងជួសវាអស់ហើយគាត់ឃើញងាប់ងាប់យើងជួសឆ្នាំក្រោយហើយបាទនេះដួលវាកើតជីនៅហ្នឹងទៅបាទនេះធំមែនតើពុកម៉ែបងប្អូនអូតខ្យល់ខ្យល់ដល់ហើយបាទពុកម៉ែបងប្អូនសម្រាប់វីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេហើយចាំជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទ